ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនាំបងប្អូនទៅធ្វើនំវិញម្ដងគឺនំអំបែងចេកយើងយកចេកណាំវ៉ាទុំហើយយើងច្របាច់ឲ្យវាម៉ត់អញ្ចឹងហើយដាក់ម្សៅអង្ករ1ចានចង្កឹះម្សៅឆា1ចានចង្កឹះដែរអំបិលបន្តិចស្ករសកន្លះកូនចានចង្កឹះខ្ទិះដូង1ចានចង្កឹះបន្ទាប់មកទៀតយើងកូរម្សៅឲ្យរលាយចូលសាច់តែមួយហើយនឹងស្កររលាយបានល្អម្សៅយើងកូរបានប៉ុណ្ណឹងហើយមិនរាវពេកហើយក៏មិនខាប់ពេកល្មមបន្ទាប់មកយើងដាក់ល្ងសល្ងខ្មៅដែលយើងបានលាងទឹករួចហើយយើងកូរវាបន្តទៀតឲ្យល្ងហ្នឹងវាស្មើសាច់គ្នាជាមួយនឹងម្សៅបន្ទាប់មកយើងដាក់ខ្ទះនិងចង្ក្រានដាក់ប្រេងឆាចូលទៅក្នុងខ្ទះដែលក្តៅហើយបន្ទាប់មកដាក់ម្សៅចូលក្នុងខ្ទះវេចឲ្យវាស្ដើងហើយយើងទុកឲ្យវាឆ្អិនមួយខាងទៅឥឡូវនេះនំយើងក្រហមមួយខាងហើយយើងធ្វើការប្រែវាមួយខាងទៀតប្រសិនបើបងប្អូនចង់ឲ្យស្ដើងជាងនាងខ្ញុំធ្វើនេះក៏បានដែរនឹងនំយើងកាន់តែស្រួយឆ្ងាញ់ហើយស្វិតល្អទៀតហើយយើងបន្តចាក់បែបនឹងរហូតដល់អស់ម្សៅចំពោះភ្លើងវែងបងប្អូនកុំប្រើភ្លើងខ្លាំងពេកប្រើភ្លើងតិចបន្តិចបានហើយកុំឲ្យនំយើងហ្នឹងឆាប់ក្រហមពេកព្រោះកាលណានំឆាប់ក្រហមនឹងធ្វើឲ្យចេកយើងមានជាតិចត់ចំពោះចេកទុំវិញបងប្អូនអាចយកចេកណាំវ៉ាក៏បានចេកអំបូងខៀវក៏បានចេកមីស្ងួនក៏បានចេកពងមាន់ក៏បានដែរអាស្រ័យលើយើងមានចេកអីយើងធ្វើចេកហ្នឹងបងប្អូនមិនចាំបាច់តែចេកណាំវ៉ាទេជាចុងក្រោយនេះនាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់នាងខ្ញុំសង្ឃឹមថាបងប្អូននឹងបន្តការគាំទ្រវីដេអូរបស់នាងខ្ញុំតទៅមុខទៀតនាងខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុភមង្គលនិងសំណាងល្អសម្រេចគ្រប់ភារកិច្ចទាំងអស់អរគុណច្រើនជម្រាបលាបាយបាយ